តោះនេះនេះបងប្អូនយើងមើលបន្តមើលដើមនេះហ្នឹងបងប្អូនមើលមើលដើមនេះមើលក្តាប់តាំងខ្ពរឡើងជុំវិញចឹងទាំងអស់ហើយមើលខ្ពរពីលើចេញបន្តទៀតហើយមើលក្តាប់មួយធ្លេមួយធ្លេអីណាមើលមើលមើលមួយធ្លេមួយធ្លេបងប្អូនអាចមើលល្អមែនតែនហ្មងណាហើយបើយើងងាកមកមើលខាងគល់នៅក្រោមវិញដូងខ្ញុំសង្គ្រប់គុំខ្ញុំត្រូវខ្ញុំក្រាលតាគៀតឲ្យសបើងអញ្ចឹងបងប្អូនហ្នឹងហើយខ្ញុំក្រាលតាគៀតសបើងអញ្ចឹងព្រោះយើងខែប្រាំងខែប្រាំងអញ្ចឹងយើងក្រាលអញ្ចឹងដូចខ្ញុំបញ្ជាក់ពីដើមអញ្ចឹងយើងក្រាលអញ្ចឹងមកយើងស្រោចទឹកសំណើមវានៅបានយូរអាហ្នឹងវាវាវាល្អថាអញ្ចឹងវាត្រជាក់គល់ណាបងប្អូនដូចចាស់ចាស់គាត់ថាអញ្ចឹងមកទាំងអស់ក៏ដើមនេះវិញបងប្អូនអាចមើលបានមើលនៅវិញអញ្ចឹងចឹងទាំងអស់ក្តាប់បាទនេះបងប្អូនមើលមកក្តាប់ល្អមែនទែនឃើញគួរស្រឡាញ់និយាយថាអូល្អមែនទែននេះមិននេះវិញនេះបងប្អូនអាចមើលបាននេះនេះខ្ញុំទៅបង្ហាញមួយជ្រុងទៀតនេះបងប្អូនមើលមួយជុំនិយាយរួមទាំងធ្លេទាំងធ្លេមួយជុំហើយខ្ពោបន្តចេញមកទាំងអស់នេះយើងប្រើជីធម្មជាតិប្រើជីធម្មជាតិខ្ញុំធ្វើហ្នឹងណានេះជាការបង្ហាញចែករំលែកតិចតួចរបស់ចការខ្ញុំឯងហើយហើយបងប្អូនអាចចាក់បងធ្វើតាមមកនេះអស់អស់អញ្ចឹងសុទ្ធចឹងនេះមើលចាអូមែនតើមើលនេះវិញមកមកកុំនេះវិញអឺមកជុំសុទ្ធទាំងទាំងអស់ជុំហើយពូនតទាំងអស់បាទបងប្អូនមើលល្អបាទហ្នឹងហើយចឹងខ្ញុំសុំបង្ហាញសិនប៉ុណ្្នឹងសិនណាបងប្អូនដើរហត់ដែរមិនថ្ងៃបាក់ញើសហើយបាទជំរាបលាបងអូនខ្ញុំឲ្យសុំបញ្ជាក់បើ5មួយទៀតដែរដូងខ្ញុំឲ្យចេះពេលខ្លះយើងដើរមើលវាបើសិនជាយើងមានពេលយើងដើរមើលវាអញ្ចឹងមានខ្ពរខ្លះវាចេញមកខ្ពរខ្លះវាចេញមកវាខ្សោយខ្ពរខ្លះចេញមកខ្សោយវាអត់បាយខ្លួនឯងទេវាអត់បាយខ្លួនឯងអញ្ចឹងយើងឲ្យត្រូវជួយឲ្យជួយហែកជួយហែកវាបងប្អូនយើងជួយហែកវាដែរពេលខ្លះបើយើងអត់ហែកអញ្ចឹងទេវាយូរពេកទៅដល់យើងបើកមើលទៅក្តាប់ដងវាទៅជាកើតរោគស្អុយតកៅអើយហើយសម្ោចសម្ោចនៅពេញនៅក្នុងខ្ពរហ្នឹងហ្មងអញ្ចឹងក្តាប់ដងនោះវាទៅជាក្រហមស្លោកវាវាអាចខូចបងប្អូននេះអាចមើលមើលដើមនេះដើមនេះនេះខ្ញុំជួយហែកជួយហែកខ្ពរវានេះវាខ្សោយអញ្ចឹងខ្ពរខ្លះវាខ្សោយនេះបងប្អូនមើលវាអត់ចេញទេណាវានៅគៀបហ្នឹងអញ្ចឹងវាចេញមកវាក្តោបជាទាំងអស់ក្តោបវាវានៅគៀបហើយឡើងឡើងវាឡើងកពប់ឡើងងាប់ណាប៉ុន្តែវាអត់បាយចេញទេអញ្ចឹងបើសិនជាយើងអត់ជួយហែកទេធ្លេហ្នឹងអាចដឹងនឹងខូចបើតាមខ្ញុំស្មានណាបើតាមខ្ញុំមើលហើយហើយខ្ញុំ scan មើលកន្លងមកអញ្ចឹងខ្ញុំហែកអញ្ចឹងដូងខ្ញុំទាំងអស់ភាគច្រើនខ្ញុំហែកខ្ពស់ចេញទាំងអស់បងប្អូនអាចមើលបាននេះបើដូងខ្លាំងខ្លះក៏ហើយខ្ពស់ខ្លះវាខ្លាំងវាបាយខ្លួនឯងប៉ុន្តែក៏ខ្ញុំហែកដែរបើសិនជាតាមខ្ញុំមានពេលនេះបងប្អូនអាចបន្តមើលទៀតនេះនេះបងប្អូនមើលមើលមើលដូចដើមនេះក៏ដោយមកខ្ពស់ខ្ញុំហែកចឹងអស់តាំងពីនេះខ្ញុំហែកចឹងមើលនេះវិញខ្ញុំហែកទាំងអស់នេះហែកខ្ញុំហែកចេញទាំងអស់បងប្អូនអាចមើលបានខ្ញុំហែកចេញតែអឺនេះហើយអញ្ចឹងហើយវាល្អជាងឲ្យសម្ោចបងប្អូនដឹងស្រាប់ទេដូងសម្ោចខ្លាំងទៅសម្ោចខ្លាំងចឹងអាសម្ោចហ្នឹងវាអាសម្ោចហ្នឹងវាភ្នាក់ងារមួយវាបកឆ្លងមេរោគដែរជួនកាលឥឡូវវាក្តាប់ដូងអញ្ចឹងវាផ្អាប់វាអត់ហែកវាអត់ហែកវាអត់បែកមកអត់បែកអញ្ចឹងបានថាវាផ្អាប់ផ្អាប់នៅគូតហ្នឹងអញ្ចឹងព្រោះប្រកាន់លំអងក៏អត់ងាយកើតតែអញ្ចឹងសម្ោចវាសម្បុកនៅពេញហ្នឹងទាំងអស់អញ្ចឹងវាក្តោបវាអាចខូចពេលច្រាំងខូចក្តាប់យើងទាំងអស់បងប្អូនហ្នឹងហើយ ទេបងប្អូនយ៉ាងដូចខ្ញុំប្រាប់ចឹងឥឡូវហើយឧទាហរណ៍ឥឡូវចឹងបើយើងពៀនពេលប៉ុន្តែខ្ពើអីខ្ពនេះវាបាយខ្លួនឯងហើយបើយើងមិនកាត់ក៏វាហើយមិនជួយហែកក៏វាមិនសូវជាហ្មងដែរ ប៉ុន្តែបើយើងហែកកាន់តែល្អបងប្អូនហ្នឹងហើយបាទមុនហែកវាឲ្យប្រកាសលំអងដើមឲ្យធម្មតាផ្កាយផ្លែវាឲ្យផ្កាផ្លែវាត្រូវប្រកាសលំអងខ្លះអញ្ចឹងបើបងទៅចេះជួយគោះវាមួយមកឲ្យលំអងវាធ្លាក់ហើវាត្រូវខ្លះមកណែអញ្ចឹងជួនកាលអាណារៀងស្រួលយើងមិនបាច់ខ្វាងក៏បានដែររៀងកាច់អីមកជាអានេះរៀងបាក់អញ្ចឹងយើងហាយជាពីរយ៉ាងមកហ្នឹងវាជួយដែរកុំឲ្យសម្ោចវានៅពេកវានៅក្នុងហ្នឹងហើយអានេះវាគៀបមួយក្តាប់អាក្តាប់តិចអត់អីទេបើក្តាប់ច្រើនវានឹងគៀបក្តាប់ខ្លះដងខ្ញុំភាកច្រើនខ្ញុំហាយចឹងទាំងអស់ចាំមកបងប្អូននេះកាមេរ៉ាមើលនេះសិតសម្ោចទាំងអស់សិតតែសម្ោចសិតតែសម្ោចទាំងអស់អញ្ចឹងបើពេលយើងហាយចឹងទៅយើងដូចកាត់បន្ថយអាសម្បុកវាខ្លះហេអញ្ចឹងវាបាក់នៅដែរនេះបើយើងបើវានៅហ្នឹងហេវានៅគៀកលៀតហ្នឹងទាំងអស់អាហ្នឹងសម្ោចហ្នឹងតែចាំមើលខ្ញុំបើបង្ហាញគុំផ្សេងទៀតមកបាទ